5 ประโยคสำนวนได้យើងចាំបាច់នៅក្នុងការប្រើប្រាស់នៅក្នុងជីវិតប្រចាំថ្ងៃសំណួរទី1គឺคุณมาไหมคุณมาไหมអ្នកមកអត់អ្នកមកអត់คุณกำลังนอนหลับอยู่เหรอคุณกำลังนอนหลับอยู่เหรอអ្នកកំពុងតែគេងលក់មែនអត់អ្នកកំពុងតែគេងលក់មែនអត់คุณกำลังขับรถอยู่เหรอคะคุณกำลังขับรถอยู่เหรอคะអ្នកកំពុងតែបើកឡានមែនអត់អ្នកកំពុងតែបើកឡានមែនអត់คุณกำลังทำงานอยู่เหรอคะคุณกำลังทำงานอยู่เหรอคะតើអ្នកកំពុងធ្វើការមែនអត់តើអ្នកកំពុងធ្វើការមែនអត់คุณจะออกไปข้างนอกไหมคืนนี้คุณจะออกไปข้างนอกไหมคืนนี้តើអ្នកនឹងចេញទៅខាងក្រៅអត់យប់នេះតើអ្នកនឹងចេញទៅខាងក្រៅអត់យប់នេះនេះគឺជាប្រយោគសំខាន់តាក់ទងជាមួយនឹង5ប្រយោគសំណួរដែលយើងអាចប្រើ